សួស្តីអ្នកទាំងអស់គ្នាខ្ញុំបាទឈ្មោះវ៉ាងកក្កដាគេថាអ្នកទាំងអស់គ្នាប្រហែលជាកំពុងតែតន្ទឹងនឹងរងចាំនៅវីដេអូ release របស់ខ្ញុំតាក់ទងជាមួយនឹងការផលិតក៏ដូចជាការប្រើប្រាស់ស៊ីម៉ងមួយដែលត្រឹមត្រូវហើយមកដល់ថ្ងៃនេះគឺយើងអត់ទាន់បានធ្វើការ release នៅវីដេអូនេះនៅឡើយទេដោយសារតែខាងយើងមានបញ្ហាខ្លះៗតាក់ទងជាមួយនឹងបច្ចេកទេសយើងពុំទាន់បានធ្វើការ release ជាផ្លូវការនោះទេហើយក្នុងពេលឆាប់ៗនេះយើងនឹងធ្វើការ release នៅវីដេអូពេញហើយខ្ញុំជឿជាក់ថាវីដេអូមួយនេះនឹងក្លាយទៅជាវីដេអូមួយដែលមានប្រយោជន៍សម្រាប់ពិសេសគឺសិស្សនិស្សិតដើម្បីជាការស្វែងយល់ក៏ដូចជាការសិក្សានិង research បន្ថែមទាក់ទងជាមួយនឹងការប្រើប្រាស់នៅស៊ីម៉ងទាក់ទងជាមួយនឹងការផលិតស៊ីម៉ងជឿជាក់ថាវាគឺជាប្រយោជន៍មួយសម្រាប់ទៅដល់វិស្វករដូចជាបណ្ដានៅក្រុមហ៊ុនម៉ៅការក្រុមហ៊ុនសាងសង់ជ្រាបកាន់តែច្បាស់អំពីការផលិតទាក់ទងជាមួយនឹងការប្រើប្រាស់ដែលត្រឹមត្រូវហើយជាប្រយោជន៍មួយសម្រាប់ក្នុងការយកទៅអនុវត្តដោយផ្ទាល់នៅក្នុងជីវភាពប្រចាំថ្ងៃពិសេសគឺម្ចាស់ផ្ទះដែលកំពុងតែមានគម្រោងក្នុងការសាងសង់នៅផ្ទះក្នុងក្តីស្រមៃរបស់ពួកគាត់ដូច្នេះវាគឺជាគន្លឹះមួយនៅក្នុងការជួយឲ្យគាត់កាន់តែដឹងកាន់តែច្បាស់អំពីការប្រើប្រាស់នៅស៊ីម៉ងដែលត្រឹមត្រូវហើយជាមួយនឹងការវិធីសាស្ត្រនៅក្នុងការការពារដើម្បីកាត់បន្ថយក៏ដូចជាការប្រើប្រាស់នៅស៊ីម៉ងនៅក្នុងគម្រោងក្នុងការសាងសង់ផ្ទះរបស់ពួកគាត់ដោយប្រសិទ្ធភាពបើអ្នកទាំងអស់គ្នាគិតថាវីដេអូនេះមានប្រយោជន៍សម្រាប់អ្នកទាំងអស់គ្នាអ្នកទាំងអស់គ្នាអាចចូលទៅចុច like និងជួយចូលទៅ YouTube Channel របស់ខ្ញុំហើយជួយ Subscribe ម្នាក់មួយដើម្បីទទួលបាននូវវីដេអូថ្មីៗទៀត។